នឹងហើយក្នុងថ្ងៃនឹងតទៅចង់សំដែងរឿងទៀតណាណារឿងទៀតណារឿងព្រះនិនណាព្រះនិនញោមស្គាល់លោកណាបណ្ដិនណាបណ្ដិនប្អូនប្អូនរបស់ព្រះសម្មាសម្ពុទ្ធព្រះអនុជណាព្រះអនុជជាកូនម្ដាយមីងណាមានកូនម្ដាយមីងហើយបីដាតែមួយដូចគ្នានឹងប្រវត្តិរឿងរ៉ាវរបស់លោកណាក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គក្រោយអំពីបានត្រាស់ដឹងមកក្រោយមកព្រះអង្គគង់នៅនឹងក្រុងរាជគ្រឹះណាក្រុងរាជគ្រឹះណានៅក្នុងនគរមគធៈណានគរមគធៈក្រុងរាជគ្រឹះនឹងសម័យទៅឃើញសត្វភ្នំជុំវិញក្រុងភ្នំកិច្ចកោតភ្នំវេបលវេភារៈណាភ្នំនឹងសត្វភ្នំជុំវិញនគរជុំវិញក្រុងភ្នំអេសេកិលិកអីណានៅរហូតដល់សប្ដថ្ងៃណាឃើញមានភ្នំមហាជនហ្នឹងក៏បានឡើងទៅភ្នំហ្នឹងណាជីកត្រកជីអីដែរណាឡើងភ្នំញាតញោមបានចេញទៅជីត្រកឡើងភ្នំណាសបាយដែរណាទៅបានថ្វាយបង្គំណាប្រកាន់តកត់នៅនឹងភ្នំកិច្ចកោតអីកត់ព្រះអនន្តណាកន្លែងព្រះសិរីបុត្រណាគង់នៅសូករខាតាណាណាគុហាមានសន្តានដូចជាមោះជ្រូកអញ្ចឹងមើលទៅញាតញោមមើលដូចជាមោះជ្រូកនឹងហើយនឹងនៅវត្តវេលវ័នណាវត្តវេលវ័នក៏នៅក្នុងក្រុងរាជគ្រឹះនឹងវត្តអំពវ័នព្រៃស្វាយរបស់ជីវកកម្មរភ័តនឹងដែរញោមមើលទៅដូចជានៅថ្មីថ្មីព្រះអង្គធ្លាប់គង់នៅធ្លាប់អាស្រ័យនៅណានឹងហើយកាលហ្នឹងព្រះអង្គគង់នៅក្រុងរាជគ្រឹះហ្នឹងឯក្នុងកាលនោះព្រះបាទសិទ្ធោទនៈជាព្រះពុទ្ធបិតាណាបានជ្រាបដំណឹងអញ្ចឹងក៏ឲ្យគេទៅអរតនីព្រះអង្គព្រះសម្មាសម្ពុទ្ធមកដើម្បីនឹងព្រះអង្គបានសម្ដែងពធទេសនាចង់ស្ដាប់ពធនឹងឲ្យអាមាត្យប្រមូលលើទៅដោយបរិវារ1000នាក់ទៅនិមន្តព្រះអង្គមកទៅស្ដាប់ធម៌ព្រះអង្គជ្រះថ្លាជ្រះថ្លានឹងធម៌ព្រះអង្គសំបូរអស់មិនខ្វល់ខ្វាយរឿងបីដាននឹកបត់អីអត់ទេនឹងបួសអស់ទៅជូនម្នាក់ទៅទៀតបរិវារ1000នាក់ទៅស្ដាប់ធម៌ព្រះអង្គបានសម្រេចព្រះរហន្តអស់ទៅណា9លើកទៅជូនទៅនឹងទៅបាត់អត់ឃើញមកសោះនឹងបានណាឲ្យកាលោកទាយីកាលោកទាយីហ្នឹងគឺជាអាមាត្យម្នាក់ដែលកើតក្នុងថ្ងៃតំណាលព្រះអង្គកើតក្នុងថ្ងៃតំណាលព្រះអង្គ
ហើយជាអ្នកសម្បូរបរិស័ទដែរការលោកទាយីទៅរតនាព្រះអង្គទៅដល់ស្ដាប់ធម៌ព្រះអង្គបានសម្រេចព្រះអរហន្តសម្បូរអ្នកសម្បូរទៅដល់សម្បូរភ្លេចបីនឹងភ្លេចរតនាព្រះអង្គបានប្រាប់ថាព្រះបាទសទ្ធោទនៈជាព្រះពុទ្ធបិតាអរតនាព្រះអង្គទៅស្រុកកំណើតមាតុភូមិនគរកបិលពស្ត្របានព្រះអង្គជាងមកជាមួយនឹងភិក្ខុ 20,000 អង្គធ្វើដំណើរដោយព្រះបាទមកណាចម្ងាយផ្លូវ60យោជន៍រយៈពេល2ខែណា2ខែព្រះអង្គជាងមកតិចម្ដងតិចម្ដងណាប្រោសសត្វតាមផ្លូវផងបានមកដល់ត្រង់កបិលពស្ត្រនឹងគង់អាស្រ័យនៅនិក្រូធារាមនឹងនៅវត្តនិក្រូធារាមនឹងក៏ឃើញនៅខឿនច្រើនឃើញមានក្បាច់មានអីផងនៅតាមខឿនវិហារនឹងនៅមានព្រះអង្គបណ្ដារដ្ឋានុភាពក្នុងកាលនឹងភ្លៀងបោខរៈពោះក៏បង្អោមកដល់ព្រះអង្គប្រពរោះរឿងភ្លៀងហ្នឹងព្រះអង្គសំដែងនៅវេសន្តរជាតកនៅព្រះអង្គសំដែងនៅវេសន្តរជាតកនឹងក្រោយមកទៀតក៏ព្រឹកឡើងព្រះអង្គទៅបិណ្ឌបាតណាបិណ្ឌបាតទៅតែបណ្ឌបាទទៅក៏ក្នុងការហ្នឹងមហាជនគឺថាព្រះអង្គសុំទានបានគេទៅប្រាប់ព្រះរាជាខ្មាស់គេហ่ะចុះមកជួបព្រះអង្គហេតុអីបានជាបុត្រធ្វើអញ្ចឹងខ្ញុំកណ្ដាខ្មាស់គេណាស់ណាខ្មាស់គេណាស់តែក៏ព្រះអង្គធ្វើអញ្ចឹងធ្វើឲ្យខូចវងអស់សក្យវងបានព្រះអង្គសម្ដែងថានឹងជាវងរបស់មហាបពិត្រប៉ុន្តែវងរបស់តថាគតគឺផ្សេងព្រះអង្គសម្ដែងឧទិដ្ឋេណបមច្ចយៈធម្មង សច្ចរិតង ចរេ ធម្មចារិង សុខង សេតិ អស្មង លោកេ បរមហិច្ច ណា ថាព្រះអង្គបព្វចិត្តគួរតែក្រោកឡើងទទួលនៅបណ្ឌបាទណាបុគ្គលក៏បីប្រព្រឹត្តធម៌ឲ្យសុចរិតអ្នកដែលប្រព្រឹត្តធម៌ជាប្រកដីនាំមកដល់សេចក្តីសុខព្រះអង្គសម្ដែងមកគាថាហ្នឹងព្រះបាទសទ្ធោទនៈបានសម្ដែងសោតាបានបុគ្គលបានរតនាព្រះអង្គឆាន់ណាក្រោយមកក៏ទៅសម្ដែងបធោនាងនឹងពំពីរាហុលមេតាយំព្រះអង្គយាងទៅណាយាងទៅចាប់ប្របាទរបស់ព្រះអង្គយំញីញុក្នុងប្របាទនឹងបានព្រះជាប្របាទសទ្ធោទនៈរៀបរាប់ថាព្រះអង្គកូនប្រសាររបស់ខ្ញុំព្រះអង្គល្អណាស់ណាល្អលើមនឹងមកថាព្រះអង្គណាមិនត្រង់នៅសម្ពុទ្ធកាសាយៈពនាងក៏មិនត្រត្រង់អាឮមកថាព្រះអង្គត្រត្រង់នៅសម្ពុទ្ធកាសាយៈពនាងក៏ឈប់ត្រត្រង់គ្រឿងអលង្ការ
នឹងលើថាព្រះអង្គទ្រង់ផ្ទុំនៅដីអញ្ចឹងព្រះនាងក៏ចុះអំពីកលាបន្ទុំមកលើព្រះអង្គឆាន់នៅចង្ហាន់តិចតួចនាងក៏ឆាន់ក៏បរិភោគសោយនៅអាហារនឹងតិចតួចទៅតាមនឹងសរសើរនឹងព្រះរាជាដតីគេមកស្ដីដណ្ដឹងនាងក៏នាងមិនព្រមបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងរឿងចន្ទកិនរៈជាដកណាចន្ទកិនរៈជាដកយត់យមធ្លាប់ស្ដាប់ហើយនឹងនាងសមាសមៈចំពោះកេណោឈ្មោលណាចំពោះកេណោឈ្មោលណាដែលកេណោឈ្មោលនឹងត្រូវគេបាញ់ណាណាត្រូវព្រះជាបាក់ព្រមតតទាំងបាញ់ណាហើយលួងលោមពនាងនាងកណ្ណរៃកេណោស្រីនឹងកេណោញីនឹងយកធ្វើជាប្រពន្ធនាងមិនព្រមស្ដីឲ្យទៀតស្ដីឲ្យព្រះជាបានក្រោយមកទេវតាជួយទៅក៏រស់វិញទៅណាក៏ដឹងខ្លួនវិញទៅដឹងសមសមសមចំពោះព្រះបរមពុទ្ធសាសនឹងតាំងតែពីកាលមុននឹងព្រះអង្គសម្ដែងចន្ទកិនរៈជាដកនឹងហើយក្រោយមកណាថ្ងៃទី3ញាតិញោមហើយគឺជាថ្ងៃដែលបណ្ណុនរៀបការណាបណ្ណុនរៀបការជាមួយនឹងនាងជលនបតកល្យាណីណាជាអ្នកបតិកល្យាណីស្អាតណាស់ណាស្អាតនាងជនបតកល្យាណនឹងស្ត្រីស្អាតដាច់គេនាងជនបតនឹងតបានឈ្មោះថាជនបតកល្យាណីនឹងថ្ងៃរៀបការញាតិយោមហើយណាព្រះបរមពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅចូលរួមពិធីមង្គលការព្រះនុនណាទៅព្រះអង្គទៅការណាទៅមិនបានទៅចងដៃអីទេណាអត់ព្រះអង្គអត់ទៅចងដៃទេចាប់ទាញដៃមកវិញហ្នឹងមិនបានទៅជួយអីឲ្យបានប្រពន្ធអីអត់ទេហ្នឹងទៅស្ដែងធម៌មកវិញឲ្យបាទបណ្ដុនកាន់បាទមកគិតថាព្រះអង្គដល់ក្បាលចិន្តាហ្នឹងព្រះអង្គទទួលបាទហើយណាព្រះអង្គអត់ទទួលចុះទៅដល់ក្រោមគិតព្រះអង្គមិនទទួលនៅក្រោមហើយព្រះអង្គអត់ទទួលទៀតអញ្ចឹងថាយតិទៀតព្រះអង្គទទួលហើយណាអត់ទទួលទៀតចុងកាលនោះអ្នកបម្រើគេទៅប្រាប់នាងជនបទកល្យាណីនៅកំពង់ទៅសិតសក់គេកំពង់ទៅតែងខ្លួនឲ្យទៅបានពាក់កដាលលើថាប្រអាយបទព្រះសាស្តានាំទៅហើយពង្រត់ទៅហើយនោះងើបក្រោកឡើងទៅបងអាចបង្អួចមកព្រះអាយបទព្រះអង្គឆាប់មកវិញណាណាឆាប់មកវិញណានោះលឺអាឆាប់មកវិញណាហ្នឹងនៅជាប់រហូតឮតែពាក្យនាងហ្នឹងព្រះអាយបទណាគេបោយដៃណាស្អាតណាស្អាតនឹកគេអើយនឹកគេថាទៅដល់វត្តហ្នឹងមកវិញហ៎អញទទួលបាត់ហើយមកវិញហ៎នឹងទៅដល់វត្តព្រះអង្គនុនបុស្សហើយសួរអញ្ចឹងនុនបុស្សហើយអត់ហ៊ានប្រកែកព្រះអង្គបុស្សក៏បុស្សព្រះអង្គណាបុស្សក៏បុស្សខ្ញុំព្រះអង្គបុស្ស
បួសទៅបួសទៅនិកគេបណ្ដាទៅញាតិញោមណាណាទំការហើយនឹងដោះគេឲ្យហើយទៅវិញផងនិកគេអើយនិកដឹងសឹងនិកគេមិនទៅនឹងបានក្រោយមកថ្ងៃទី7ថ្ងៃទី7ហ្នឹងក្នុងការនោះពនាង7យសោធរីរិហុលមេដាប្រាប់កូនព្រះរិហុលនឹងតតែងសម្លៀកបំពាក់ឲ្យកូនប្រាប់ថាហើយបាកូនឯងមើលនោះណាមើលនៅព្រះសមណៈនោះដែលមានភិក្ខុសង្ឃចោមរោមហ្នឹងគឺជាប្របីដារបស់បុត្រហើយប្រាប់អញ្ចឹងហ្នឹងអញ្ចឹងបុត្រទៅសុំកំណប់ទ្រព្យដែលជាសម្បត្តិរបស់ស្ដេចចាក់មកព្រោះបុត្រទៅក្រងរាជទៅក្រងរាជហ្នឹងក៏តតែងទៅទៅតើឃើញព្រះអង្គស្រឡាញ់ព្រះអង្គព្រះរាហុលស្រឡាញ់មើលព្រះអង្គស្អាតណាស់ព្រះអង្គព្រះឆោវីវ័នស្អាតសម្លឹងមើលព្រះអង្គញឹមណាកូនមើលបៃតាណាណាញាតិញោមសម័យតិចមើលកូនក្មេងអាយុ7ឆ្នាំសម្លឹងមើលបៃតាញឹមដើរតាមព្រះអង្គអត់មានណាហ៊ានខាត់ទេណាមានណាហ៊ានខាត់ទៅនិយាយនិយាយបៃតាបៃតាឲ្យឲ្យត្រប់មរតកឲ្យបុត្រមកណាព្រោះធម្មតាមរតកហ្នឹងតែងបុត្រហ្នឹងទទួលអំពីបៃតាណាដើរតាមព្រះអង្គសុំព្រះអង្គបៃតាត្រប់សម្បត្តិណាសុំព្រះអង្គអញ្ចឹងណាណាដើរទៅរហូតទៅដល់វត្តនៃក្រោធារាមអញ្ចឹងទៅព្រះអង្គនឹកឃើញថាស្ថាគតគួរតែប្រទៀននៅលោកតរៈសម្បត្តិវិញណាលោកយៈសម្បត្តិហ្នឹងមានអីអស្ចារ្យណាធ្លាប់ប្រើប្រាស់ធ្លាប់មានហើយទេតាអញ្ចឹងលោកតរៈសម្បត្តិហ្នឹងមិនទាន់មានញាតិញោមក៏មិនទាន់បានលោកតរៈសម្បត្តិហ្នឹងហើយព្រះអង្គទុកដាក់ដល់យើងនឹងសពថ្ងៃគ្រាន់តែយើងរកវាមិនទាន់ឃើញមិនដឹងព្រះអង្គទុកយ៉ាងម៉េចណាយើងបញ្ញាយើងមិនយល់ធម៌របស់ព្រះអង្គបានព្រះអង្គសំដែងធម៌ហើយក្នុងការហ្នឹងព្រះអង្គឲ្យព្រះស្រីបុត្របំពោះព្រះរាហុលណាបួសទៅដូចហើយហ្នឹងក្នុងការហ្នឹងក្នុងការហ្នឹងព្រះបាទសុទ្ធោទនៈហ្នឹងកើតទុកហើយជាអរិយបុគ្គលណសកតាគីមីបុគ្គលទៀតណាហ្នឹងព្រះបាទសុទ្ធោទនៈហ្នឹងទៅសុំព្រះអង្គថាអនុនបួងខ្ញុំព្រះអង្គកើតទុកណាស់ហើយសង្ឃឹមតបានចៅឥឡូវហ្នឹងចៅហ្នឹងបោះបួសទៅទៀតខ្ញុំព្រះអង្គសោកសៅណាស់ព្រះអង្គណាសកតាគីមីបុគ្គលហ្នឹងនៅមានលោភៈដែរតើនៅមានគណសាស្ដើងបានព្រះបាទសុទ្ធោទនៈហ្នឹងសំណូមពរថាតទៅកុំបំពោះនៅកុលបុត្រណាដែលមេដាបិតាមិនបានអនុញ្ញាតណាព្រះអង្គបញ្ញត្តិសិក្ខាបទទៅឲ្យភិក្ខុទាំងឡាយបំពោះកុលបុត្រណាដែលមេដាបិតាអនុញ្ញាតហើយ
នឹងបោះទៅនឹងក្រោយមកព្រះអង្គយាងមកនគររាជគ្រឹះវិញដល់រាជគ្រឹះហើយក្នុងកាលនោះសេដ្ឋីលោកអនាថបណ្ឌិកសេដ្ឋីទៅនគររាជគ្រឹះនឹងជ្រះថ្លានឹងព្រះអង្គរតនាព្រះអង្គទៅនគរសាវត្ថីអនាថបណ្ឌិកសេដ្ឋីគាត់កសាងនៅវត្តជេតពនមហាវិហារថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃព្រះអង្គយាងទៅសាវត្ថីទៀតទៅដល់សាវត្ថីក្នុងកាលហ្នឹងនុនអបសុកមែនតើណាអបសុកនឹកប្រពន្ធនឹកក្រៃលែងអញ្ចឹងទៅជួបភិក្ខុផងគ្នាប្រាប់ទៅអោសោខ្ញុំកណាអបសុកអបសុកមើលទៅខ្ញុំកណាមិនអាចត្រត្រង់ប្រមចរិយធម៌បានទេមិនត្រេកអរនឹងប្រព្រឹត្តប្រមចរិយធម៌ទេខ្ញុំកណាសឹកហើយណាប្រាប់គេអញ្ចឹងចង់សឹកដឹងចង់សឹកណានឹងហើយបានភិក្ខុទាំងឡាយនាំទៅជួបព្រះអង្គសួរនិនឮថាអ្នកមិនត្រេកអរចំពោះប្រមចរិយធម៌មានសេចក្តីអបសុកចង់ទៅកាន់ភេទថោកទាបវិញពិតមែនឬថាបើពិតព្រះអង្គដល់ចម្រើនពិតមែនខ្ញុំព្រះអង្គចង់សឹកនឹងចង់សឹកណាណាសូមព្រះអង្គសឹកព្រះអង្គចាប់ដើមដៃវឹងណាទៅឋានតាវតឹងតែទៅចន្លោះផ្លូវហ្នឹងព្រះអង្គឲ្យឃើញសត្វស្វាសត្វស្វាហ្នឹងភ្លើងឆេះព្រៃយោបត់កតុយផងកបិតជាផងកបិតចមោះផងឲ្យរោមឆេះទៀតរោមឆេះខ្មៅងួយអញ្ចឹងទៅបានព្រះអង្គនាំនុននឹងទៅឋានតាវតឹងពួកស្រីអបសរមក500នាក់មកហ្វាយគុំព្រះអង្គសួរម៉េចនុនតើមួយណាស្អាតជាងរវាងនាងជនបទកល្យាណីនិងស្រីអបសរទាំង500នាក់នឹងមួយណាស្អាតជាងនឹងនុនថាព្រះអង្គហើយនាងជនបទកល្យាណីនុនថាស្វាដែលឆេះព្រៃកំបុតចំោះកំបុតស្លឹកត្រជាកំបុតកន្ទុយរោមឆេះនឹងប្រៀបឧបមាយ៉ាងណានាងជនបទកល្យាណីនេះដូចជាស្វាកំបុតកន្ទុយអញ្ចឹងព្រះអង្គបើប្រៀបជាមួយនឹងស្រីអបសរទាំង500នាក់ហ្នឹងបានមួយចំណិតដែលគេចែក16ដងច្រើនដងទេព្រះអង្គនឹងប្រាប់ព្រះអង្គចឹងព្រះអង្គសួរនុនចង់បានអត់ណាសួរអញ្ចឹងនុនចង់បានស្រីអបសរហ្នឹងទេចង់ព្រះអង្គខ្ញុំព្រះអង្គចង់បានធ្វើម៉េចបានទៅព្រះអង្គសួរព្រះអង្គថានុនឯងប្រព្រឹត្តប្រមចរិយធម៌ទៅបានហើយតថាគតនីតនីថាបានតនីឲ្យចឹងព្រះអង្គចឹងខ្ញុំព្រះអង្គព្រះប្រមចរិយធម៌ដើម្បីបានស្រីស្នំនឹងព្រះអង្គតនីណាណាតនីឲ្យព្រះអង្គតនីឲ្យនឹងអញ្ចឹងទៅក៏ត្រឡប់មកវិញលែងនឹកនាងហើយលែងនឹកនាងចិនបុតកល្យាណីនឹងជប់នឹកហើយគិតតែពីប្រពិតប្រមចរិយធម៌ព្រះប្រមចរិយធម៌ទៅនឹងបាន
ពិខុទាំងឡាយដឹងទៅនុននុនប្រពត្តព្រះមច្ចរយៈធរហ្នឹងដូរស្រីអប្សរឲ្យព្រះអង្គព្រះសម្មាសម្ពុទ្ធនាស្រីអប្សរឲ្យបានប្រពត្តព្រះមច្ចរយៈធរទៅណាគេនិយាយអញ្ចឹងទៅណាគេនិយាយអញ្ចឹងខ្មាស់គេនឹងខ្មាស់គេណាស់ខ្មាស់គេមែនតែននឹងបានណាស់ខ្មាស់គេអញ្ចឹងក៏សង្ងមប្រពត្តព្រះមច្ចរយៈធរប្រពត្តព្រះមច្ចរយៈធរទៅក៏បានសម្រាប់ជាព្រះអរហន្តទៅណាបានជាសម្រាប់ជាព្រះអរហន្តហ្នឹងក្រោយមកបានទៅនិយាយនឹងព្រះអង្គណាព្រះអង្គណាថាខ្ញុំព្រះអង្គឲ្យព្រះអង្គធានារឿងស្រីអប្សរហ្នឹងឥឡូវមិនបាច់ធានាទៀតទេខ្ញុំព្រះអង្គលែងត្រូវការហើយហ្នឹងបានព្រះអង្គសម្ដែងថាមនីនណាកាលណាដែលចិត្តរបស់អ្នករួចផុតហើយចាក់អាសវៈទាំងឡាយព្រោះការមិនប្រកាន់មាំពេលនោះតថាគតក៏រួចផុតអំពីការធានានឹងដែរណាព្រះអង្គសម្ដែងថាតែពេលណាចិត្តនុនឯងផុតពីអាសវៈហើយពេលហ្នឹងតថាគតឈប់ធានាហើយក៏រួចផុតអំពីការធានានឹងដែរបានព្រះអង្គសម្ដែងថាភួកគឺកាមដែលបុគ្គលណាឆ្លងហើយបន្លាគឺកាមដែលបុគ្គលណាញោមញីហើយបុគ្គលនោះដល់ហើយដោយលំដាប់នៅកិរិយាអស់ទៅនៃមោហៈដែលរមែងមិនញាប់ញ័រក្នុងសុខនឹងទុក្ខព្រះអង្គសម្ដែងអញ្ចឹងណាបុគ្គលណាដែលបានមានភពគឺកាមណាភពគឺកាមហ្នឹងបានឆ្លងផុតអំពីភពគឺកាមហ្នឹងហើយណាហើយមានបន្លាគឺកាមហ្នឹងបានញោមញីហើយដល់ហើយដោយលំដាប់នៃកិរិយាអស់ទៅនៃមោហៈអស់ទៅនៃអវិជ្ជារមែងមិនញាប់ញ័រក្នុងសុខនឹងទុក្ខមានសុខក៏មិនញាប់ញ័រព្រោះត្រេកអរមានទុក្ខក៏មិនកើតទុក្ខមានការអស់ទៅនៃអាសវៈចិត្តហ្នឹងក៏រួចស្លាស់ផុតចាកនៅអាសវៈពេលហ្នឹងកាមហ្នឹងក៏ឆ្លងផុតហើយណាមិនញាប់ញ័រចំពោះសុខនឹងទុក្ខនឹងទៀតទេព្រះអង្គសម្ដែងណាប្រពចំពោះនុនអញ្ចឹងណាចំពោះនុនហើយបានក្រោយមកគេសួរថានុនអប្សរចង់សឹកអីទេសួរអញ្ចឹងនុនចង់សឹកទៀតអត់ប៉ុន្តែថារឿងការសឹករបស់ខ្ញុំកណារួចផុតហើយថាលែងចង់សឹកហើយពីហោថ្ងៃនុនអួតអុតរិមនុស្សធម៌ពីមុនថាចង់សឹកឥឡូវហ្នឹងបែរជាមិនចង់សឹកវិញហ្នឹងឥឡូវហ្នឹងបែរជាមិនចង់សឹកវិញហ្នឹងនុនហ្នឹងអួតអុតរិមនុស្សធម៌ហើយណាបាននាំទៅជួបព្រះអង្គណាជួបព្រះអង្គព្រះអង្គសម្ដែងអំពីរឿងរបស់ព្រះនុនហ្នឹងណាព្រះអង្គសម្ដែងរឿងស្រីអប្សរដែលនុនចង់បាននឹងពីព្រោះនុនកាមុននឹងមានផ្ទះដែលគេប្រក់មិនល្អបានជាត្រូវលិចទៅដោយភ្លៀងគឺកិលេសនឹងភ្លៀងគឺរាគៈភ្លៀងគឺទោសៈនឹងឥឡូវនឹងនុននឹងបានប្រក់ចិត្តហើយណាបានប្រក់ចិត្តហើយព្រះអង្គសម្ដែងយថាអគារង្គទុច្ឆិនណង
ទុច្ឆានังវុទ្ធិសមតិវិជ្ជតិអេវាងអភិវិតាំងចិត្តាំងរាគោសមតិវិជ្ជតិណាព្រះអង្គសំដែងផ្ទះដែលគេប្រក់ខ្ជាខ្ជាហើយដំណក់ទឹកភ្លៀងរមែងលិចស្រោចយ៉ាងណាណាចិត្តដែលមិនបានអប់រំហើយក៏រមែងស្រក់ណាណាក៏រមែងស្រក់ដូចជារាគៈដែលចាក់ដោតយ៉ាងនោះឯងណាដូចជារាគៈព្រះអង្គសំដែងអំពីរឿងភ្លៀងគឺកិលេសដែលយើងប្រកមិនបានចិត្តហើយណាប្រកមិនបានចិត្តបានព្រះអង្គសំដែងគាថាទី2ថាយថាគិរង្គសច្ឆានังវុទ្ធិនសមតិវិជ្ជតិអេវង្សុភាវិតាំងចិត្តាំងរាគោនសមតិវិជ្ជតិផ្ទះដែលប្រកល្អហើយដំណក់ទឹកភ្លៀងរមែងមិនលិចស្រោចយ៉ាងណាមិញចិត្តដែលបកលអប់រំទុកល្អហើយរាគៈរមែងមិនចាក់ដោតបានក៏យ៉ាងនោះដែរណាព្រះអង្គសំដែងការដែលបានប្រក់នៅចិត្តហើយចិត្តដែលបានអប់រំហើយរាគៈតិកលេសហ្នឹងមិនអាចញោមញីបានឡើយនឹងព្រះអង្គសំដែងអញ្ចឹងណានេះជាប្រកាសថាដែលព្រះអង្គសំដែងឲ្យដោយល្អណាសូមអនុមោទនា